តើអ្នកចង់បង្កើតមុខរបររកស៊ីមែនទេតើអ្នកចង់បង្កើតអាជីវកម្មផ្ទាល់ខ្លួនមែនទេមុខរបរទាំង5នេះសូមអ្នកកុំសាក់លំងឲ្យសោះពីព្រោះថានៅស្រុកខ្មែរវាពោពេញគឺរកស៊ីជន់ជើងគ្នាពេញអស់ចង់ដឹងថាមុខរបរទាំង5នោះមានអ្វីខ្លះតោះមកតាមដានជាមួយខ្ញុំទាំងអស់គ្នាមិនបាច់យកទៅជះចោលឥតប្រយោជន៍ទេមុខរបរទាំង5នេះគេរកស៊ីជន់ជើងគ្នាពេញស្រុកខ្មែរហើយការរកស៊ីសម័យនេះមិនមែនចេះតែរកស៊ីទេព្រោះថាមានអាជីវកម្មខ្លះត្រូវការចាយទុនច្រើននិងមានលុយទំនុកបំរុងជាប់ហើយក៏មានប្រភេទអាជីវកម្មមួយចំនួនទៀតគឺត្រូវការដើមទុនតិចតួចផងដែរខណៈនេះយើងនឹងលើកយកអាជីវកម្មក៏ដូចជាមុខរបរ5ប្រភេទដែលអ្នកមិនគួរយកលុយទៅចាក់ចោលឲ្យប្រយោជន៍ទៀតនោះទេព្រោះមានគេរកស៊ីជាន់ជើងគ្នាពេញស្រុកខ្មែរហើយបើរកស៊ីក្រៅគេនឹងមានលុយតិចតួចទៀតនោះត្រៀមវិចបងវិចទៅស្រុកឲ្យហើយទៅទី1ខាងទូរស័ព្ទដៃអាជីវកម្មប្រភេទនេះមានច្រើនណាស់នៅភ្នំពេញនឹងតាមបណ្ដាខេត្តទោះបីជាចំនួនអ្នកប្រើប្រាស់និងតម្រូវការកើនឡើងច្រើនក៏ពិតមែនតែចាប់ពេលចាប់ដើមកសាងយាហោភ្លាមដំបូងអ្នកក៏ត្រូវតែត្រៀមកញ្ចប់លុយទុកខាតខ្លះឲ្យហើយទៅព្រោះថាគេមកមុនច្រើនហើយមួយគឺទិញតែហាងណាល្បីនិងលាប់ទិញតែប្រព័ន្ធនោះបើគេមិនស្គាល់អ្នកផងឲ្យគេដកលុយទៅទិញយ៉ាងដូចម្ដេចទី2សេវាកម្មដឹកជញ្ជូនសេវាកម្មដឹកជញ្ជូនម្ហូបអាហារឬក៏សេវាកម្មទិញអីវ៉ាន់ឲ្យនេះពិបាកជ្រាបចូលទីផ្សារបន្តិចហើយបើមើលមកភ្នំពេញពេលនេះមិនខុសអីក្រុមហ៊ុនរ៉ុកស៊ីពេញលើផ្លូវដែលមិនសូវមានអតិថិជនក្រៅនោះទេព្រោះបរទេសចង់ប្រជែងច្រើនជាងខ្មែរទៅទៀតទី3សេវាកម្មហៅតាក់ស៊ីតាម App សម្រាប់ Booking សេវាកម្មផ្សេងៗទៀតអាចថាមិនទាន់មានអ្នកចេះលុយធ្វើតែសម្រាប់សេវាកម្មហៅតាក់ស៊ីនេះអ្នកមកក្រោយចាប់ជើងបន្តិចហើយព្រោះទីផ្សារតូចចង្អៀតអ្នករកស៊ីប្រជែងជើងគ្នាក្រុមហ៊ុនបរទេសក៏ច្រើនហើយការបើកក្រោយគេតើមាន driver ទេបើមួយថ្ងៃមិនទាន់មានអ្នកជិះម្នាក់ផងអញ្ចឹងមុននឹងរកស៊ីមុខរបរនេះត្រូវគិតមើលសិនមិនមែនចេះតែរកស៊ីទេជោគជ័យមិនមែនជាអ្វីតែបើបរាជ័យគឺគ្មានអតិថិជននោះមិនយ៉ាប់ទៅហើយខាតពេលខាតលុយបើទុករកស៊ីអ្វីផ្សេងប្រហែលជាចំណេញនេះទៀតមិនខ្វះទេការងាររាប់លេខដែលអាចវិនិយោគលុយបានទី4រងពុកនិន្នាការបច្ចេកវិទ្យាកាន់តែអភិវឌ្ឍវិស័យរកស៊ីលើការព្រីនលើក្រដាសនិងព្រីនរូបថតឬក៏ការបោះពុម្ពសៀវភៅកាន់តែធ្លាក់ចុះព្រោះសម័យនេះគេប្រើប្រាស់តាម e-book ហៅថាសៀវភៅអេឡិចត្រូនិកនិងបញ្ចូលតាម smartphone ក៏បានទោះបីពេលនេះនៅមានតម្រូវការច្រើនក៏ពិតមែនតែថ្ងៃខាងមុខខាងទាំងអស់នោះនឹងត្រូវបាត់បង់អតិថិជនបើមិនមានអ្វីអាប់ដេតថ្មីនោះទេគឺរកស៊ីមិនទាន់គេនោះទេហើយបើដើរមិនទាន់បច្ចេកវិទ្យាទៀតច្បាស់ណាស់បាត់វាហាងហើយទី5ហាងការ៉ាសេមានលុយចង់ទិញសិទ្ធិអាជីវកម្មយកមកបើកបន្តប្រហែលជាត្រូវលេចលុបខ្លះៗហើយពេលនេះរកស៊ីបានតែមិនប្រមាណឆ្នាំខាងមុខទៀតនោះទេការ៉ាសាំងនិងលែងមានមនុស្សចូលចាក់ព្រោះតែបច្ចុប្បន្នពិភពលោកកំពុងតែការពារបរិស្ថានហើយជាផ្លាស់ដូរឡានលបតែចាក់សាំងទៅប្រើប្រាស់អគ្គិសនីម្ដង
ដែលមិនយូរទេស្រុកខ្មែរយើងនឹងជិះឡានអគ្គិសនីប្រងព្រាតសូមបញ្ជាក់ថាមុខរបរទាំង5ខាងលើនេះនៅរកស៊ីបានពេលនេះតែបន្តិចបន្តួចប្រហែលជាបាត់បង់អតិថិជនច្រើនហើយដោយសារតែរបបកំហើញនៃបច្ចេកវិទ្យាដែលកំពុងតែជ្រៀតចូលជីវិតរស់នៅប្រចាំថ្ងៃរបស់យើងបែបនេះ